សូមក្រុមនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីកំរងរូបថតអនុសាវរីយ៍ដែលអ្នកមិនធ្លាប់ឃើញរបស់កញ្ញាខេមរៈស្រីពៅត្រូវបានទំលាយរូបថតជាច្រើនសន្លឹករបស់កញ្ញាខេមរៈស្រីពៅត្រូវបានទំលាយនៅលើទំព័រ Facebook មួយមានឈ្មោះថាខេមរៈស្រីពៅនៅក្នុងផេកនេះគាត់បានប្រមូលយកនិងរំលឹករូបថតចាស់ៗរបស់កញ្ញាខេមរៈស្រីពៅមកបង្ហោះឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរបានឃើញនិងចងចាំតារាចម្រៀងដ៏កំសត់ម្នាក់នេះនៅក្នុងបេះដូងរបស់អ្នកទាំងអស់គ្នាសូមបងប្អូនទាំងអស់គ្នាទស្សនារូបភាពចាស់ៗរបស់កញ្ញាខេមរៈស្រីពៅដូចតទៅ